មកពីខាងណាប្រាប់ឈ្មោះម្ដងម្នាក់ បាទមកឥឡូវសុំឈ្មោះមកអូនតូចជាងគេហ្នឹងបាទឈ្មោះអី ខ្ញុំឈ្មោះប៉ែនវិសា ប៉ែនវិសាលណ៎ បាទ បាទអាយុប៉ុន្មានដែរអូន អាយុ10 17បង 17ឆ្នាំណ៎បាទហ្នឹងហើយចុះអូនមួយទៀតឈ្មោះអី ខ្ញុំឈ្មោះជាសុករត ជាសុក្រវត្ត អាយុប៉ុន្មានដែរអូន អាយុ13ឆ្នាំ ហឹមហើយមកពីណា មកពីទឹកខ្មៅ អូនៅតែខ្មៅនេះ ចុះអូនវិញ បាទ មិនមិញ ខ្ញុំ គេឈ្មោះរត ណាមួយទៀតឈ្មោះវិសាល វិសាលវិសាលនៅតែខ្មៅដែរមែន ខ្ញុំនៅតាខ្មៅដែរបងតែនៅយ៉ុងវ៉ានៅតែជួលចិត្តវាដែរពេលស្គាល់គ្នាវា អូនៅយ៉ងវ៉ា ហើយគាត់ថាដើរចេញពីតែខ្មៅមកដល់ទៅដល់តកែវ ហឹម ទៅតកែវ គោដៅហ្នឹងចង់ឡើងទៅតកែវមែនអូន មកពេញ អូមកពីមកពេញវិញអញ្ចឹងមានថាមកពីតកែវណ៎ឬក៏មកពីណា មកពីទឹកខ្មៅ អូ តែខ្មៅរោងចក្រយ៉ុងវ៉ាហើយ យ៉ុងវ៉ា ណែដើរតាមណាបានមកជួបគេនៅម្ដុំផ្លូវជាតិលេខ2នេះវិញជួបអ៊ីនៅកន្លែងណាជួបអ៊ីអ្នកយកមកនៅម្ដុំណា នៅឡៃ stop នេះ stop នៅអា stop ឡៃស្ពានអូ អូសុបហុកសុប60ម៉ែត្រ បាទ 60ម៉ែ បាទ ត្រ បាទនៅស្តុបហូបាទ ចុះអនឯងដើរពីយ៉ុងវ៉ាជួបគាត់នៅត្រឹមផ្លូវសុប60ម៉ែត្រហើយពេលហ្នឹងប្រាប់គាត់ថាមិនបានបានផងមកមួយគាត់ប្រាប់គាត់ថាទៅណា ក៏សួរខ្ញុំឆ្លើយ គោដៅគោដៅអូនណាគោដៅពីណាទៅណាមើលប្រាប់មើល ខ្ញុំមានដឹងខ្លួនឯងមកដល់ ABC អត់ចា ដល់ ដឹងហើយប្រមមកមួយគាត់ដែរ បាទ អឺដោយសារមើលទៅផ្លមេឃវារៀងល្ងិតដែរត្រូវអត់ បាទ ហើយអូនអូននៅបន្ទប់ជួលហើយអូនដើរមកចោលបាត់ចឹងណាគេនៅបន្ទប់ជួល អ៊ំខ្ញុំ អ៊ំហើយមកអ៊ំមានដឹងអត់ អត់ទេ អូន ហើយចង់ទៅបំពេញធ្វើអី ទៅផ្ទះអ៊ំខ្ញុំ ទៅផ្ទះអ៊ំមួយទៀត បាទ ជុំគ្រាន់តែទៅផ្ទះអ៊ំមួយទៀតមិនប្រាប់អ៊ំមើលអ៊ំអត់ឲ្យទៅរត់អ្នកចង់ទៅឬក៏វិសាលអ្នកចង់ទៅ ខ្ញុំ ហើយឲ្យរត់ជូនទៅឲ្យវិសាលជូនទៅ អត់ទេខ្ញុំដើរ ដើរមកហើយចាំវិសាលមកទៅអីដែរ អូខ្ញុំ ឲ្យយក ពេល ខ្ញុំ ពេលថ្ងៃមិញខ្ញុំជួបវានៅកន្លែង stop តែថ្ងៃមិញខ្ញុំប្រញាប់ធ្វើការពេកខ្ញុំប្រាប់វាចាំនៅនឹងសិនហើយចាំងាយខ្ញុំចេញធ្វើការខ្ញុំមកយកវាទៅផ្ទះវិញហើយខ្ញុំប្រាប់វាឲ្យវាចាំវាគិតតែទាព្រោះអីដំបូងវាចង់ចេញពីផ្ទះហើយវាខឹងឲ្យអ៊ំវានឹងចោទវាថាវាលួចទូរស័ព្ទ អូ បានវាអត់ បាទហ្នឹងហើយអន់ចិត្ត អញ្ចឹងអ៊ំដែលនៅយ៉ុងវ៉ាហ្នឹងចោទថាអឺរត់ឯងលួចទូរស័ព្ទគាត់ បាទ ទូរស័ព្ទគាត់មកអីគេ iPhone ណាឬក៏អីតែដឹងថាអាអាចលេខថាច់បានណ៎ អាច បាទ ចាប់ចាប់បានអត់ដឹងអត់ស្គាល់ បាទ ដែរឃើញគាត់កាន់អត់ចា អត់ទេខ្ញុំឆែកកាមេរ៉ាមើលហើយអត់មែនវាអត់លួចទេ ចុះគាត់បាត់នៅណាចឹង គាត់បាត់នៅកន្លែងបន្ទប់ជួលហ្នឹងប៉ុន្តែខ្ញុំ អូនអូនដាក់មីក្រូអូនបានលឺ អើយគាត់បាត់នៅកន្លែងបន្ទប់ជួលហ្នឹងតែថាពេលពេលពេលគាត់បាត់ហ្នឹងអានេះអត់នៅទេវាទៅលេងនៅបាល់បាត់ហ្នឹងតែពេលមកវិញពេលល្ងាចបានគាត់រឿងហើយដល់ពេលព្រឹកមិញហ្នឹងគាត់ឡើងទៅព្រៃវែងឡើងទៅព្រៃវែងគាត់ចាក់សោខាងនេះដឹងថាទៅណាទៅទៅហើយគាត់ចាក់សោទុកជួលគាត់ចោលអានេះចូលក្នុងហើយនេះវាដឹងទៅណាវាចេះដើរដើរទេហើយសំណាងខ្ញុំជីកាត់ពេលថ្ងៃមិញឃើញ ចាយល់ហើយចឹងមកន័យថាអ៊ំនោះក៏បិទអនឯងដែរមែនទេអ៊ំនោះក៏បិទទ្វារចោលអនឯងដែរព្រោះគាត់ដឹងតែ100%ថាអនឯងអ្នកយកទូរស័ព្ទហ្នឹងតើអនឯងបានយកទូរស័ព្ទមែនអត់ អូន អត់ទេ បាទ ហើយវិសាឆែកទៅគឺអត់ពាក់ព័ន្ធមួយអូនពិតមែនចុះពេលហ្នឹងវិសាមានបានឆែកទូរស័ព្ទឆែកកាមេរ៉ាហ្នឹងឲ្យអ៊ំគាត់មើលអត់ ឆែកឲ្យគាត់មើលហើយតែគាត់ថានៅតែប្រកែកថានៅវាយកវាយកໄວអានេះវាទៅលេងបាល់នៅតារាងបាល់ម៉ោង1 ចា ហើយដល់ពេលទូរស័ព្ទហ្នឹងបាត់ម៉ោង2ជាងហ្នឹង អឺ ហើយនេះម៉ោង5มันវាមកវិញ រត់មានប្រវត្តិធ្លាប់យកឲ្យបានអ៊ំមែន អូន អត់ទេចុះប៉ាម៉ាក់រត់ទៅណា នៅអ្នកលឿង អូចឹងគាត់អូនឯងមិនព្រមសុំគាត់ទៅតាមទៅអ្នកលឿងដែរមិននៅមួយអ៊ំយូរនៅមិននៅមួយអ៊ំបានឆ្នាំហី ធំមក បានបានខែ 2 3ខែ ពី3ខែហើយអឺអ៊ំធ្លាប់ធ្វើចឹងដាក់យើងអត់ធ្លាប់ចាក់សោអត់ឲ្យយើងចូលផ្ទះអីចឹងអត់ ធ្លាប់ ធ្លាប់ដោយសារអីកាហ្នឹងយើងធ្វើអីខុស អត់ដឹង និយាយទៅឲ្យតែគាត់ខឹងគាត់អន់ចិត្តគាត់គិតថាយើងអញ្ចឹងគឺគាត់អត់ឲ្យយើងចូលផ្ទះហ្មង បាទ អត់ធ្លាប់ប្រាប់រឿងហ្នឹងទៅប៉ាម៉ាក់ឲ្យគាត់ដឹងអត់ អូន អត់ដូចគ្នាចុះមកនេះបានរៀនទេ អូន ហឹមអញ្ចឹងមកធ្វើអីអូនឯងមកនៅយងវ៉ាមួយអ៊ំហ្នឹងអត់បានចូលរៀនទេចឹង អូន អូនអ្នកអត់អូនអ្នកឈប់រៀនខ្លួនឯងឬក៏អ៊ំឲ្យឈប់ ឈប់រៀនកាលនៅនេះនៅស្រុក ឈប់តាំងពីនៅស្រុក បាទ មិញអាយុម៉ានអីភ្លេចបាត់អី 13 13ឆ្នាំឈប់រៀនអ្នកទីម៉ាន ទី3 មិនបានឈប់រៀនលឿនម៉ែក្មួយហេតុអីបានក្មួយឈប់រៀនពីក្មេងម៉ែរៀនអត់ចូលឬក៏ដោយសារអីឬក៏មានណាគេថាឲ្យក្នុងថ្នាក់ធ្វើឲ្យយើងអត់មានអារម្មណ៍ចង់រៀនតទៀត គេថាឲ្យក្នុងថ្នាក់ ថាឲ្យយើងរៀនអត់ចេះមែន បាទ អញ្ចឹងខ្មាស់គេក៏ឈប់រៀនទៅចុះប៉ាម៉ាក់គាត់ធ្វើម៉េចពេលដឹងថាណែងឈប់រៀនគាត់ក៏បញ្ជូនមកនៅមួយអ៊ំ អត់ទេខ្ញុំមកខ្លួនឯង មកនៅមួយអ៊ំហ្នឹងក៏មកចិត្តឯង បាទ ដល់ឥឡូវចេញពីអ៊ំយ៉ុងវ៉ាចង់ដើរទៅអ៊ំនៅភ្នំពេញហ្នឹងក៏ចិត្តខ្លួនឯងទៀត បាទ អ៊ំនៅភ្នំពេញហ្នឹងនៅម្ដុំណាស្គាល់អត់ ក្នុងបុរី ស្គាល់អត់ចាស់ស្គាល់ទីតាំងអ៊ំអត់ អត់ អ៊ំឈ្មោះអី អត់ស្គាល់ឈ្មោះ ហឹមអ៊ំខ្លួនឯងអត់ស្គាល់ឈ្មោះអ៊ំខ្លួនឯងហើយទៅរកអ៊ំធ្វើម៉េច ចេះដើរដើរ ហឹមអ៊ំនៅក្នុងបរិយអីគេ អត់ស្គាល់ឈ្មោះហងអត់ស្គាល់ឈ្មោះបុរី អត់ស្គាល់ឈ្មោះទៅបរិយទៀត បាទ វិសាដើរមកមួយគ្នាហ្មងឬក៏ជួបគ្នាចៃដន្យ ខ្ញុំជួបវាថ្ងៃមិញចៃដន្យពេលខ្ញុំទៅធ្វើការ ចា ដល់ពេលទៅថ្ងៃមិញខ្ញុំឥឡូវហ្នឹងខ្ញុំផ្ដាំវាប្រាប់ថាថ្ងៃមិញឲ្យវាចាំនៅកន្លែងអ៊ីថាល្ងាចខ្ញុំចេញធ្វើការខ្ញុំមកយកវាវិញណា ដល់ពេលអនឯងទៅជួបអ៊ីទៅអ៊ីថាអូននៅ ABC អនឯងស្គាល់ ABC ទៀត ខ្ញុំសួរគេដែរបង អូ ហើយជីកមក ហើយជីមកហ្នឹងគាត់ថាអឺគាត់ថាអនឯងជីមកហ្នឹងមកយកអូនទៅផ្ទះវិញហើយទៅគេងនៅបន្ទប់ជួលមួយគ្នា អត់ទេខ្ញុំយកជូនវាទៅទៅស្រុកវាវិញបង ជូនទៅអ្នកលឿងហ្មង អត់ទេកោះធំនៅមួយយាយវាព្រោះអីកាលមុនហ្នឹងវានៅមួយយាយវាវាខឹងតាវាវាយវារត់ពីយាយវាមកនៅមួយបង អេចិត្តណាស់ណា កុំ ហា រត់ ថរត់ កុំរត់ ណា គ្រោះថ្នាក់បាទ ចិត្តដែរហ្នឹងណាងាករត់ងាករត់ដែរហ្នឹងណារៀងឆ្នាំងច្រើន ចាំមកได้ថារត់គ្រាន់តែកន្លែងត្រូវទៅឡើងមកកណ្ដោនេះខាងអ៊ំទៅផ្ទះម៉ែក៏បានផ្ទះម៉ែឆ្ងាយពេកទៅផ្ទះតាក៏បានតានៅកោះធំពីរនេះឯងបងប្អូនគ្នាមែន អត់ទេបងអ្នកស្គាល់គ្នានៅ ស្គាល់ ចិត្តទុំ គ្នា តែតែនេះមែនមើលការខុសត្រូវហ៎ អត់ទេអាណិតវាវិញឃើញអីពូអ៊ំវាវាយរហូត អូវាយដែរ បាទ រត់ខូចដែរឯងលេងបាល់យូរយូរពេកមែនទេ បាទ អឺបាទនិយាយឆ្លើយត្រង់ត្រង់មកកូនប្រុសណាកុំអឹមអៀន យើងអត់រៀនទេអ៊ីស្ដាក្មេងស្ដាយក្មួយណាតិចទៀតទៅកុំថាឡើយតែរៀនថ្នាក់ទី2ទី3តែរៀនថ្នាក់ទី12ហ្នឹងចប់ហ្នឹងក៏វានៅតែទៀបដែរតើបានបញ្ញាបត្រអីបានរៀនខ្ពស់តិចបញ្ញាបត្រឥឡូវក៏នៅរៀនតិចដែរ បាទបាទ ណាតែបើយើងអត់បានរៀនទេក៏អត់អីដែររៀនជំនាញក្មួយឯងចង់ធ្វើអីធំឡើងធំជាងនឹងទៀតចង់ធ្វើអីស្រឡាញ់ជំនាញអីដែរសួរខ្លួនឯងរឿងហ្នឹងអត់ក្រៅពីក្រៅពីខ្លាយជាកីឡាករបាល់ទាត់ហើយបាល់ទេ មានអីផ្សេងអត់ មានអីផ្សេងអត់ព្រោះអាជីពហ្នឹងវាអត់អាចចិញ្ចឹមយើងបានជាប្រចាំទេ បាទ បាល់ទាត់បាល់ទះហ្នឹងគេហៅ ហ្នឹង យើងទៅបានមួយគ្រាមួយគ្រាទេលើកយើងលើកឡើងយើងជំរឿថ្នាក់អន្តរជាតិដែលគេអាចទិញ បាទ យើងទៅបានហើយយើងធ្វើមិនទៅទៅទៅតម្រាំវិវត្តខ្លួនខ្លាយជាថ្នាក់អន្តរជាតិហ្នឹងវាយូរណាស់អូន បាទបាទ ចាអញ្ចឹងយើងត្រូវមានជំនាញមួយផ្ទាល់ខ្លួនមួយទៀតយើងអត់បានរៀនក៏អត់ចោះតែត្រូវមានជំនាញគិតមើលថាយើងគួរធ្វើអីពេលខ្លះប៉ាយាយតាអីគាត់ចេះតែថាឲ្យហ្នឹងគាត់ចង់ឲ្យយើងមានអីជាខ្លួនឯងណាខ្លាចដល់ពេលរត់ធំតិចទៀតទៅរត់បានអីពឹងមើលសារគេមានការងាររបស់គេទៅគេជិះម៉ូតូត្រេត្រេត្រេមកគេអាចមានអីសម្រាប់ខ្លួនគេបានដល់យើងอะធ្វើម៉េចហឹមអឺសារស្គាល់ផ្ទះតានៅកោះធំទៀត ស្គាល់ព្រោះអីអីបងបងបងរបស់វាហ្នឹងពួកម៉ាក់ខ្ញុំខ្ញុំទៅលេងញ៉ាំដែរ អូចឹងមកន័យថាអឺវិសាស្គាល់គ្រូសាអាអូនរត់ទាំងអស់ហ្មងចឹង អត់ទេស្គាល់តែអ៊ំវាមួយហើយបងវាហើយនឹងយាយតាវា ចុះលើបងបងរត់ដឹងអត់ចុះថា ដឹង រត់ តែទៅព្រៃវែងអស់ហើយ អូគេទៅអស់ អូចឹងសូម្បីតែបងបងបកកើតរបស់រត់ក៏គេសុខចិត្តទៅចោលរត់ដែរ បាទហ្នឹងទូរស័ព្ទបានហ្នឹងបាត់បបងវាហ្នឹង អឺ អូ បាទបាទហើយចេះយើងមានបានយកអត់អត់ទេអត់ទេណា អត់ អត់ទេ ច្បាស់ហើយណា បាទ ចុះឯងមើលទៅឃើញបាត់របស់ណាគេ បាត់បបងវាពេលហ្នឹងឃើញកាន់ឆែកក្នុងកាមេរ៉ាឃើញដើរកាន់ទូរស័ព្ទចូលទៅក្នុងផ្ទះ ដើរចូលទៅក្នុងផ្ទះ បាទតែផ្ទះហ្នឹងមានច្រកក្រោយមួយដែរ អូច្រក ហើយអត់មានកាមេរ៉ាក្រោយផ្ទះក្រោយគេនៅអត់បានសុំគេឆែក បាទបាទ អឺហើយដល់ តែ ពេល បើរឿងទូរស័ព្ទហ្នឹងខ្ញុំហ៊ានធានាថាវាអត់បានយកទេព្រោះអីច្រកក្រោយដល់ចូលតាមផ្លូវមួយទៀតបានចូលកើត បាទបាទហ្នឹងហើយ ដល់ពេលចឹងណាគេអ្នកយកតិចគាត់ច្រឡំដៃដាក់តាណាតាណីគាត់រកសពអស់ហ่ะ ខ្ញុំអត់ដឹងដែរដឹងធម្មតាផឹកមិញឃើញគាត់ស្ដីឲ្យវាឲ្យដេញវាចេញហើយខ្ញុំស្មានថាវាដើរទៅចិត្តចិត្តហ្នឹងដល់ពេលថ្ងៃឡើងចេញធ្វើការមកជិះទៅវិញបានជួបវានៅឡានស្តុកជួបវានៅអង្គុយហ្នឹងសួរ ចឹងមានន័យថាពេលគេឆោឡាវាយរត់អីហ្នឹងអនឯងនៅនឹងដែរហើយក៏បានជួយឆែកកាមេរ៉ាមើលដែរដល់ពេលឆែកទៅឃើញថាអឺអត់ក្នុងហេតុការណ៍ហ្នឹងគឺរត់អត់នៅនឹងទេព្រោះរត់មកចូលផ្ទះម៉ោងប៉ុន្មាន ចូលម៉ោង5ហ្នឹងបង ចូលម៉ោង5ទូរស័ព្ទហ្នឹងបាត់ក្នុងកំឡុងម៉ោងប៉ុន្មានឆោឡោថា ទូរស័ព្ទហ្នឹងពេលគាត់រត់ចេញមកឆែកក្នុងម៉ោង2:73ហ្នឹង 2:73 បាទ អឺចឹងមានន័យថារត់ចេញពីផ្ទះតាំងពីម៉ោងប៉ុន្មាន មួយ 1អញ្ចឹងម៉ោង1បងហ្នឹងនៅកាន់ទូរស័ព្ទទេ បាទ បងហ្នឹងនៅកាន់ទូរស័ព្ទម៉ោង1 ហើយ តែ ពេល ប្រាប់ វាទៅបាត់ ថាបាត់ទូរស័ព្ទ ហ្នឹងពេលវានៅបាត់ហ្នឹងក៏ក៏គាត់នៅកាន់ទូរស័ព្ទលេងនៅមុខផ្ទះហ្នឹងដល់ពេលដើរចូលម៉ោង2ម៉ោង2កន្លះហ្នឹងដើរចូលក្នុងផ្ទះវិញដល់ពេលម៉ោង2:40ជាងបានឃើញគាត់រត់ចេញមកក្រៅរកទូរស័ព្ទ បាទបាទចឹងទូរស័ព្ទមិនដឹងថាតាណាអ្នកយកទេ យើងបង្ហាញផុសតាគាត់មើលប៉ុណ្ណឹងហើយគាត់នៅតែចោលថារត់អ្នកយកទៀត ចុះបើគាត់ជ្រុលនិយាយក៏គាត់ខ្លាចខ្មាស់គេចេះ តែវាសំខាន់ដល់ពេលទៅព្រៃវែងទៅទាំងអស់គ្នាអត់យករត់ទៅតាមនេះ ខឹងរឿងទូរស័ព្ទហ្នឹងឲ្យដេញចេញអើ បាទដល់ថ្នាក់ហ្នឹងបាទ ចាឥឡូវផ្ទះផ្ទះតានៅកោះធំទៅនឹងតែគាត់ព្រមទទួលឬក៏គាត់តិចគាត់ស្ដីឲ្យដែរទៅ ខ្ញុំអត់ដឹងដែរ បាទ ចុះបើត្រូវទៅនៅមួយតានៅកោះធំអញ្ចឹងមិនលែងមិនមិននៅនេះមែនអត់រត់ហើយហ្មងថាទៅផ្ទះបកអ៊ំនៅរហូតដល់បំពេញប៉ុន្តែដឹងថាអ៊ំនៅបរិយមួយណា កាមេរ៉ារបស់ ត្រូវអត់ វាចេះតែនិយាយ ហើយហ្មងដើរទៅណា ចូលនេះ ហ្មងដើរទៅណា ទៅពេញ ទៅបំពេញហ្នឹងទៅណា ទៅផ្ទះអ៊ំខ្ញុំ ហើយអ៊ំឈ្មោះអី អត់ស្គាល់ឈ្មោះហង ហើយអ៊ំនៅណា អ៊ំបកើតឬក៏មិនអ៊ំស្គាល់ឬក៏អ៊ំបកើត អ៊ំស្គាល់ អូអ៊ំស្គាល់ពីមុនធ្លាប់ទៅនៅមួយគាត់អត់ចុះ តបទៅម្ដង ធ្លាប់ទៅម្ដងតែអ៊ំហ្នឹងគាត់ជាអ្នកភូមិនៅស្រុកកំណើតឬក៏មិនហើយពេលដែលយើងទៅហ្នឹងទៅនៅឬក៏ទៅលេងគាត់ ទៅនៅ ទៅនៅហ្នឹង ហើយគេថាគេទទួលយើងដែរ អត់ដឹង អឺបាទកុំចឹងកំឡោះបាទយើងទៅគេមិនសាច់ញាតិជាងផងហ្នឹងយើងទៅអ្នកពេលខ្លះគេចេះតែទទួលទទួលហ្នឹងណា សាច់ញាតិយើងមិននៅ ហ្នឹងហើយ ដេញយើងនៅសំដីមិនព្រោះមួយយើងតម្រាំអ្នកដតីណាគេមិនស្រឡាញ់យើងបដូរបដាច់នោះរត់ បាទបាទ ធំហើយណា បាទ ឥឡូវបើទៅផ្ទះតារត់ព្រមទៅមួយវិសាលអត់ចឹង ទៅ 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 ទៅចុះបើទៅហើយតាតីបន្ទោសទីទួតអី ហូតទៀងចឹងទៀតអត់ហឹម មើលយ៉ាមើលនិយាយ មិនបាន សិន សោតមិន កុំកុំសើច បានសោច យើងធំហើយកុំកុំសើច ហូតទៀត មើលនិយាយមើលសើចបាទមើលធ្វើឲ្យជាក់លាក់មើលយើងជាកូនប្រុសណា ណាឆ្លើយថាហូតទៀតបាបអី អេមិនបានរត់ចឹងយើងមិនស្រីណាបាទមើលខ្ញុំជាប្រុសខ្ញុំត្រូវតែឆ្លើយថាខ្ញុំអត់រត់ទេ ឆ្លើយជាប្តី បាទ ណាហ្នឹងងាប់ហើយហើយបើទៀងថ្ងៃក្រោយមានប្រពន្ធទៅខឹងប្រពន្ធរត់ រត់ទៀត ជាវិសាចឹងទៀតទៅ អត់ អឺអាក្អូនអាក្អូនដូចដងហ่ะមានប្រពន្ធអត់រត់ទេតែតានិយាយស្ដីឲ្យរត់បាទ ដល់មិនជឿសោះមនុស្សតែត្រឡប់រត់រត់អី បាទមើលនិយាយមើលឥឡូវមានអីសន្យាមួយបងបងមើល កុំអញ្ចឹងរត់ កុំអញ្ចឹង ថ្នាក់នេះចេះសារជីកមកឃើញ ហ្នឹងហើយចុះ ចុះ បើអត់ បើសារជីមកអត់ឃើញក្មួយឯងអាសត្វដែរទៅណាគេប្រើឲ្យកាន់គ្រឿងញៀនប្រើអីហ្នឹងអត់ឯង អា ខ្លាយ នេះ ទៅជារបស់គេ ជាប់ទោស ប្រើប្រាស់បាទជាប់ទោសទាំងវ័យក្មេងបាទ បាទ ណាហើយមេឃភ្លៀងទៅស៊ីសៀកអញ្ចឹងក្មួយឯងហ្មងទៅគេងណាចុះបើរកផ្ទះអ៊ំនឹងអត់ឃើញអ៊ំអ្នកស្គាល់គ្នានឹងអត់ឃើញក្មួយឯងហ្មងធ្វើមកទៀតដើរបកមកយងវ៉ាវិញ គ្រោះថ្នាក់ខ្លាំងណាស់ហ្នឹងណាកុំយកជីវិតយើងបន្ថយ ចុះយើងហ្មងទៅសុំការងារណាគេក៏ឲ្យធ្វើទៅ យើងនៅតូចហ្នឹង អ្នកហ៊ានប្រើខ្លាយទៅជាអ្នករំលោភសិទ្ធិកុមារឡើយ ហ្នឹងហើយក ុំអញ្ចឹងទៀតណាលឺអត់ត្រូវចិត្តធ្ងន់ណាក្មួយណាមនុស្សចិត្តធ្ងន់មិនមានអនាគតមនុស្សចិត្តស្រាលអត់អនាគតទេនឹងខ្លាយទៅជាទូកដែលអណ្ដែតរសែតនៅតាមអឺទឹកជឿមីងទៅធ្វើមនុស្សចិត្តធ្ងន់កុំធ្វើជាមនុស្សល្ហុងដែរឃើញល្ហុងអត់ក្មួយដែរប៉ះផ្លែល្ហុងហ៎ អឺហឹម ប៉ះបន្តិចវាចេញចូលហ៎ហើយឃើញល្ហុងឆាប់អលួយហ៎ដែរឃើញគេយកល្ហុងមកលក់ហ៎ភាគតិចគេលក់លក់ល្ហុងខ្ចីគេអត់ដែរលក់ល្ហុងទុំទេ បាទ ព្រោះអាខ្ចីហ្នឹងវាអាចយកធ្វើអីផ្សេងបានប៉ុន្តែល្ហុងទុំវាឆាប់អលួយហាល្ហុងហ្នឹងខ្លួនឯងគ្រាន់តែយកកញ្ចក់ទៅប៉ះវាបន្តិចវាចេញជាប់មកបាត់ បាទកុំចឹងណោះបាទ ហើយខ្លួនឯងឃើញឈើប៉និតប៉និតគេលក់បានថ្លៃអត់ហើយគេយកទៅធ្វើទេអត់គេយកទៅធ្វើគ្រឿងប៉និតអត់ដោយសារអីវាមានភាពខ្លឹមអញ្ចឹងមនុស្សគេត្រូវតែឲ្យមានអីជាខ្លួនឯងឲ្យវារឹងមាំឲ្យចេះទ្រាំបើយើងអត់ចេះទ្រាំចិត្តយើងស្រាលយើងប្រឈមមួយគេប្រើប្រាស់ឲ្យក្មួយអញ្ចឹងខ្លួនឯងថ្ងៃក្រោយទៅណាគេបកកែបោកប្រើហ្នឹងគេបោកខ្លួនឯងប្រើងាប់ហឹមយល់ទេមិនមែនគ្រប់មនុស្សដែលថាឲ្យយើងស្ដីឲ្យយើងវាយយើងសិតតែជាមនុស្សអាក្រក់ទេក្មួយដឹងថាពេជ្រមកគ្រាប់តែមុំតែខ្លាយជាពេជ្រវាត្រូវឆ្លងកាត់ការដាប់ដុះប្រហែលដងឯងក្មួយមុំខ្លាយជាពេជ្រភ្លឺថ្លានៅលើដៃយើងមួយហ្នឹងមុំចេញជារូបរាងហ្នឹងអូឥឡូវសួរពេជ្រក្មួយឯងអាចនឹងមិនសូវចាប់អារម្មណ៍ទេរូបចម្លាក់ក្មួយឃើញរូបចម្លាក់ឯង គេឆ្លាក់បាទ ដំបូងបំផុតនៃរូបចម្លាក់ បាទ គឺថ្មម្ដុំឲ្យសុទ្ធសាធអត់មាន មូលធ្លុញ អីទាំងអស់ អត់តម្លៃទេ ប៉ុន្តែតម្រាំតែបានចេញជារូបអប្សរាចេញជារូបព្រះចេញជារូបព្រះបាទជ័យវរ្ម័នចេញអីដែលលងអលងសិលដែលយើងប៉ះដៃទៅមើលឃើញអលងសិលហ្នឹងគេយកដែកមកដាប់ផងគេយកអាស្អីគេអារង ហ្នឹង នោះទៅ ឯងរ រ យកទៅរ ផង បាទតម្រាំបញ្ចេញ ឈើ ណា មករូប ក្មួយអញ្ចឹងដុំថ្មម្ដុំហ្នឹងវាប្រៀបដូចជារត់ក្នុងកំឡុងពេលឥឡូវហ្នឹងអញ្ចឹងវាត្រូវឆ្លងកាត់ពាក្យសម្ដីតគោះបោះបោកខ្លះវាត្រូវឆ្លងកាត់ការឆ្កឹះឆ្កៀលវាយដំខ្លះណាវាត្រូវការពាក្យឈឺចាប់ចាក់ដោតខ្លះវាត្រូវការអង្អែលខ្លះទៅបានចេញរូបរាងរត់មួយដល់លងស្រិលណារត់មួយដែលមានអនាគតល្អគ្មានក្មេងណាដែលធំធាត់ឡើងរីកចម្រើនហ្មងដែលគ្មានការណែនាំពីមនុស្សចាស់ទាំងគេហៅថាទាំងអឺគេហៅថាសិលវិធីនិងយុទ្ធវិធីឯសិលវិធីបានន័យថាគេលួងណាក្មួយណា លួងលោមវាយខ្លះលោមខ្លះចឹងទៅណា អញ្ចឹងយើងត្រូវចេះរកអំណះអំណាងការពារខ្លួនឯងមិនមែនស្ងាត់មាត់អញ្ចឹងទេដូចឥឡូវគេចោទថាយើងលួចទូរស័ព្ទដូចសារអញ្ចឹងគ្រាន់តែចោទគ្រាន់តែលឺគេចោទរត់ឯងភ្លាមសារចេះទៅរត់នឹកថា ហ្នឹងហើយ ឆែកជួយឆែកកាមេរ៉ាដល់ជួយឆែកកាមេរ៉ាទៅមិនមែនអារត់ទេអារត់ចេញតាំងម៉ោង1ហើយណេះកាន់មកទូរស័ព្ទនៅក្នុងម៉ោង1ម៉ោង2ក៏នៅតែកាន់នៅតែឆោឡោបាត់ម៉ោង2ជាងហើយរត់ទៅចូលផ្ទះម៉ោងទងប្រហែលជា5 ហ្នឹងហើយ អីម៉ោង5ណាបើឥឡូវម៉ោង5អីហ្នឹងរត់ចូលផ្ទះម៉ោងប៉ុន្មាន បាទ អត់ដឹង ដើរមកស្ទុះហើយនឹងដើរមកស្ទុះឥឡូវម៉ោងតែ5កន្លះ តែក៏បាត់បាត់ថ្ងៃណា ទូរស័ព្ទហ្នឹងបាត់ពីម្សិលមិញ អូម្សិលមិញ បាត់ម្សិលមិញអញ្ចឹងម្សិលមិញរត់តែមកផ្ទះម៉ោង5ទេ បាទ ហើយយប់មិញហ្នឹងវានៅដេកធម្មតាតែវាដេកនៅក្រៅដេកលើមកឯង អូ តែទៅព្រឹកឡើងក៏ចាក់សោហើយយកមកយកអីទៅព្រៃវែង បាទបាទហ្នឹងហើយនេះប្រិមត្តសួរថាតើចង់ទៅកោះធំហ្នឹងនៅហ្នឹងកោះធំភូមិឃុំអីនៅកោះធំ អត់អត់ស្គាល់ដែរបងទៅដល់ហ្នឹងត្រឹមស្ពាន45ដល់ស្ពាន45បាត់ខាងស្ដាំដៃចូលទៅក្នុង ស្ពាន45ណា បាទ បាទហើយបាត់ស្ដាំដៃតែស្គាល់ផ្លូវទៅដល់ណាអូន ខ្ញុំស្គាល់បងខ្ញុំទៅពីរដងដែរ អូបាទបាទហ្នឹងហើយ អញ្ចឹងគេស្គាល់គ្នាដែរទៅសម្ភាសប៉ុណ្្នឹងទៅឲ្យដឹងទៅថាអូនចង់និយាយអីទៅកាន់អ៊ំអត់បើអ៊ំបានឃើញវីដេអូនឹងចង់ប្រាប់ថាខ្ញុំអត់បានលួចអីបងអ៊ំអីទេអញ្ចឹងទៅនិយាយមើលគាត់ បាទ និយាយប្រាប់កាមេរ៉ាថាកុំចោតខ្ញុំអញ្ចឹងខ្ញុំពិតជាអត់បានយកមែនហើយខ្ញុំចេញមកនេះបើសិនជាអ៊ំមិនចាក់សោឬក៏អីនិយាយតាមអីដែលក្មួយចង់និយាយណាកុំឲ្យថាអីប្រកបតោះខែលោកអ៊ំឃើញវីដេអូហ្នឹងនិយាយហ៎ ញ៉ាំ ហេខ្លាចអីយើងនិយាយការប៉ັດមើលបាទប្រាប់មើលថាយើងអត់បានយកទេមានអីនិយាយទៅកាន់គាត់ ឥឡូវអ៊ំចោទថាយើងយកអញ្ចឹងចង់និយាយអីទៅកាន់អ៊ំ ប្រាប់អ៊ំមើលប្រាប់ការប៉ັດមើលយើងមានបានយកមែនអត់ អត់ អត់ទេចឹងឥឡូវយើងនិយាយទៅអ៊ំមើលអ៊ំខ្ញុំមិនបានយក1 2 3មើលយើងប្រាប់គាត់ទៅក៏គាត់បានឃើញហើយគាត់អឺក៏ស្កិតឡើងវិញអូក្មួយអត់បានយកមែន1 2 3អញ្ចឹងមានអីនិយាយអត់អត់ទេតែឥឡូវអញ្ចឹងបងសួរមួយអញ្ចឹងអញ្ចឹងមួយបងបានទេបើសិនជាក្នុងករណីថាឥឡូវទៅផ្ទះទៅទៅផ្ទះតាទៅដល់ហើយបើតាស្ដីបន្ទោសទីទួចយើងអាចតាំងចិត្តថាកម្រិតចេញបានអត់ បាន បានណា បាទ ឥឡូវយ៉ាងមួយគ្នាព្រោះអូនមិនមែនតូចជាអាយុច្រើនហើយហើយបងក៏ឆ្លងកាត់វ័យប៉ុណ្ណឹងដែរអញ្ចឹងបងឯងងាករត់ងាករត់ទៅអនាគតយើងវាអត់មានអញ្ចឹងយើងមនុស្សប្រុសអនាគតជាមេគ្រួសារឥឡូវនៅក្មេងយើងអត់ទាន់គិតអីតែតិចទៀតដូចវ័យប៉ុនបងអីចឹងបងឯងចង់មានការងារធ្វើអត់ចង់សម្រេចក្តីសម័យទៀតថាចង់ខ្លាចជាកីឡាករបាល់ទាត់ឥឡូវបងឯងខឹងអ្នកនេះរត់ទៅនេះខឹងអ្នកនោះរត់ទៅនោះអនាគតអត់អាចខ្លាចជាកីឡាករបាល់ទាត់បានទេហើយកីឡាករបាល់ទាត់មិនខឹងរត់ខឹងរត់ឬក៏ មិនត្រូវមកបាល់ហត់ណាត្រូវអត់ អត់ទេណា ធ្លាប់ត្រូវមកបាល់អត់ ធ្លាប់ ហើយក៏មិនរត់ចេញទៅមិននៅលេងត ឃើញទេអានេះយើងស៊ូអញ្ចឹង មិនក៏យើងចេះនៅស៊ូមួយគ្រាប់បាល់តែយើងមិនអាចស៊ូមួយសម្ដីមិនគ្រួសារយើងបានស៊ូឲ្យដូចត្រូវមួយបាល់អញ្ចឹងណា បាទ ណែណា អ่า ត្រូវមួយបាល់មួយបាល់ឈឺអត់ ឈឺ ឈឺ តែរៀងអត់ អត់ អត់ នៅតែទៅលេងអញ្ចឹងឥឡូវយ៉ាងមួយបងណាយ៉ាងនិយាយគ្នាហើយអត់អត់រត់ទៀតទេលឺអត់ បាទ មនុស្សប្រុសមើលយើងមនុស្សប្រុសនិយាយមើលខ្ញុំប្រុសខ្ញុំសន្យាខ្ញុំមិនរត់ទៀតទេព្រោះអនាគតនៅវែងឆ្ងាយអនាគតទៅយើងជាជាប្តីគេជាឪពុកគេអញ្ចឹងយ៉ាងបានអត់ថាតាស្ដីឲ្យតិចជួតកុំរត់ទៀតមើលយ៉ាងយ៉ាងមួយបងមើល សូមឲ្យតាជាផ្ទះចុងក្រោយដែលប្អូនមិនរត់ទៀតហើយសូមតារៀនជំនាញនេះហ៎ខ្វៃនឹងរៀនជំនាញនៅណាអត់ក៏ប៉ុន្តែនៅតែម្ដុំតែខ្មៅនឹងល្អហ្មង ណាធីវេត ខ្លួនឯងទៅរៀននៅ TVET ណា បាទ រៀននៅហ្នឹងខ្លួនឯងអាចរៀនចុងភៅក៏បានខ្លួនឯងអាចរៀនជាងភ្លើងក៏បាន បាទ ខ្លួនឯងអាចរៀនអីក៏បានដែរអត់អស់លុយទេ មានបញ្ចប់ កសិកម្មអីក៏បានដែរខ្លួនឯងចេញមកមានជំនាញ បាទ ព្រោះមានជំនាញមានន័យថាក្មួយអាចជួសជុលម៉ាស៊ីនត្រជាក់អាហ្នឹងស្រែកលើក្មួយអាហ្នឹងវាបានចំណូលណាក្មួយណាលឺហ៎ កុំអញ្ចឹងទៀតណោះបាទអនាគត តែបើយើង នៅ ធ្វើការ វែងឆ្ងាយ ឲ្យគេក្មួយឯងចិត្តស្រាតែរបៀបនេះមិនស្រួលហត់ចោលតកែតញយឥឡូវហើយ បាទ អញ្ចឹងប្រឹងតិចលឺអត់ បាទ អញ្ចឹងទៅចង់កុំឲ្យយប់តាន់ណា ហ្នឹងហើយកុំឲ្យយប់ណា អរគុណច្រើនសារជួនទៅស្រួលបួ បាទ ហ៎លឺអត់ កុំជិះលឿនពេកអូនផ្លូវល្អិលណា ជិះស្រួលបួពាក់មកការពារទាំងពីរនាក់អត់ហ្នឹងអត់ អត់បានយកមកកាពីមកទៅចេញធ្វើការ តែកុំជិះលឿនណា តែ អូ កុំជិះលឿន តិច ណាលឺអត់ បាទបាទថាអីអញ្ចឹងតោះកុំឲ្យយប់ណាម៉ោង5កន្លះហើយអញ្ចឹងអាច1ម៉ោងឯងទៅដល់ហើយបាទ1ម៉ោងម៉ោងតិចតួចហ្នឹងអញ្ចឹងអរគុណអរគុណអូនអរគុណណាបាទហ្នឹងហើយប្រុសបើអញ្ចឹងកុំរត់ទៀតណា អត់ជួបសារ បាទ ចប់ហ៎ អត់ជួបនឹងដើរដល់ណាដល់ណីបាទកំឡោះបាទ ចា ហ្នឹងហើយកៅវីខ្ញុំប៉ុណ្្នឹងដែរកនិកាក៏ខូចដែរប៉ុន្តែគ្រាន់តែម៉ែដេញចេញពីផ្ទះទៅមកចេះអោបជើងទៅសបាទម៉ែដេញចេញទៅណាក៏អត់ហ៊ានទៅដែរបាទហ្នឹងហើយជំនាន់ហ្នឹងហើយបើនៅឃើញតែទៅទៅណាហ៎អាងតានៅវត្តរត់ទៅវត្តទេទៅនៅវត្តបានកន្លះខែបាទមកវិញ អត់បាយចម្រើនចេះនៅក្រៅបាយកន្លះខែកនិកាចេះនៅហ្មង ទៅនៅវត្តអាងតាបាទព្រោះតាគាត់អាចារ្យនៅវត្តនោះទៅនៅតែវត្តជាមួយតាបានកន្លះខែរត់មកវិញហើយនៅផ្ទះអញ្ចឹងដល់បើនេះរត់រហូតបាទហ្នឹងហើយអើយក្មេងសម័យឥឡូវហត់ទេ ចាស់ណាដល់ពេលសួរចាស់ដល់ពេលមានប្រពន្ធរត់ចោល អត់បាទ អត់ នឹងញាប់ហេហ្មងបាទបាទគេដឹងកនិកាបាទ ចាឯងក៏មានចរិតរត់ចឹងថាវាអត់ចេះរត់ បាទមិនរត់ទៅណា ដល់ ទៀត ធំខ្ញុំនិយាយមែនណាប្រិមត្តណាត្រង់ស្លុយ បាទ អឺហ្នឹងហើយអើយជាងជាងនិយាយត្រូវម៉េះ បាយផ្ទះយំ ហ្នឹង ហើយបើថាយើងត្រូវអត់បានដេកផ្ទះចឹងយ៉ាងហោចណាស់ក៏បានទៅផ្ទះបន្តិចដែរដេកហឹងនៅផ្ទះយោលតែបានបន្តិចចឹងទៅ បាទ គ្មានចំនួននោះទេតែឥឡូវក៏ចឹងដែរ បាទ ហត់ហត់ចឹងទៅដឹងកន្លែងណា relax របស់កណិកាអត់ទេគ្រាន់តែទៅអង្គុយហឹងនៅផ្ទះតែបន្តិចអារម្មណ៍ធូរ បាទ ឯង ធូរស្រាល អើយហើយអសូរផ្ទះនឹងម៉ែទុកឲ្យម៉ែអត់មានឲ្យទេ គាត់ចាំយើងមកយូរហើយ ឥឡូវ តែម៉ែឲ្យយកឲ្យយក ឥឡូវជំរាបសួរ ហៅឡូជំរាបសួរក្មួយទាំងពីរកាយការចម្រើននិង បាទលោកពូ វិញនិងពិធីករក្នុងពោទាំងអស់ ចា អីទេ ពូ ឲ្យចម្រើនដល់ពលមួយទៅ រកតែខ្លួនឯងបានផងពូទីគាត់ អើដល់គេឲ្យបានទៅគឺថាអីរត់ស្អីរត់ស្អីរត់អត់មានពុះរត់ បាទ ដល់មានពុះរត់ទេក្មួយនឹងអូយចឹងមិនដល់ធ្វើមិនទេក្មួយអើយជីវិតរបស់មនុស្សជំនាន់ក្មួយឯងផ្សេងជំនាន់ឥឡូវស្ទឹងក្មួយណា តែបត់ ជំនាន់ក្មួយឯងទឹកគេមិនហ៊ានលួចមែនយើងអត់ឲ្យអាងទេនឹងមានបាយទឹកឯណាផ្ទះដីឯណាមិននឹងសុខនិយាយចុះមកស្គាល់មិនស្គាល់គោលដៅហ្មង ទៅខ្លាចខ្មោច តែដល់វាឥឡូវ ខ្លាចអីផង គេឃើញឥឡូវគេអាងនឹងចាយអាងផ្ទះណាគេអាងទៅទៅទៅផ្សេងផ្សេងចឹងមកក្មេងលើបាដៅណាក្មួយចឹងបានខ្ញុំផ្ដាយផ្ដាំទៅក្មួយក្មួយទាំងអស់គុំធ្វើបានម៉ែអើកូនខ្ញុំកូនទេចៅខ្ញុំចៅទេនឹងប្រាប់ម៉ែអើខ្លះផងហើយក្មេងខ្លះនេះចៅខ្ញុំមួយយើងស្គាល់ផងបាញ់និយាយគេនិយាយខ្លួនឯងបានទូរស័ព្ទមួយតបាយស៊ីផងក្មួយអើយគិនមិនឡើយអញនិយាយម៉ែនាំអញនិយាយស្លាប់កណាមិនហើយខាងស៊ីទីមកទៅវាបាច់ហ្គេមមានហ្គេមគិនមើល បាទបាទ ហើយ14ណាអាយុ14ចូលវ14ឲ្យរៀនពីមុនទៅរៀនខ្លះឥឡូវជួលេងមិនដឹងលេងទៅរៀនទ្រូតគ្នាទាំងម៉ែទាំងឪទាំងបងទាំងនំគេតាយទ្រូតនិយាយមិនក៏វានិយាយមិនក៏ផ្លេចខ្ញុំវាមិនស្លាប់វាមិនត ចា នឹងនិយាយខ្លួនឯងមកមិននិយាយគេទៅប្រែ5ចឹងបានដល់5ក្មួយក្មួយក៏ដល់កូនចៅផ្សេងផ្សេងក៏មកដូចចៅតាវេទនាណាតាមឥឡូវនឹងបាននិយាយគ្នាណាឲ្យដល់ពេលអ្នកខ្លះគេថាម៉ែឪមិនចេះផ្ដៅម៉ែឪមិនចេះវាយមិនចេះណែនាំមកតាបីចែឡើយក្មួយអើយពូអរិយក៏ពូចេះអាក្លៅក៏ពូចេះអត់កែបានទេក្មួយកែអត់ឡើងទេ ចា ចឹងបានថាពូផ្លែតាមទៅក្មួយផ្សេងផ្សេងទៅវាវាកុំឲ្យដូចចៅពូវិញទៅណាមិនមានស្លាប់ទេឥឡូវដល់មែនទៅណាបើយ៉ាងមកតែជួបគុំតែបើខ្ញុំមកតែជួបគុំតែមានគុំទេវាទៅស្វែងយើងចឹងទៅវិញណាមិនធម្មតាទេក្មួយអរគុណចូលរួម អរគុណច្រើនណាពូសម្រាប់ការចូលរួមចាដឹងដែរមិនហ៊ានវិនិច្ឆ័យឥឡូវមានរឿងខ្លះដឹងអត់ដល់ បាទបាទ និយាយមែនទេប្រិមិត្តណារឿងខ្លះយើងដឹងអត់ដល់មែនព្រោះឥឡូវអាពាក្យមិនគួរឃើញមិនគួរឮយើងឃើញយើងឮ បាទ ហើយមនុស្សឥឡូវសិតតែអ្នកចេះនិយាយមិនស្រួលគេបចោ បាទបានទេ និយាយមែនតាណា បាទ មែនទេមនុស្សពីមុនឲ្យតែថាយើងនៅក្នុងទូនីតិអីមួយយើងអង្គុយនិយាយទោះបីយើងនិយាយខុសក៏គេទៅក្នុងចិត្តគេអត់ហ៊ានមាត់កអីដែរ បាទ អារឿងខ្លះយើងនិយាយត្រូវហើយហ្នឹងគេនៅតែរកចំណុចដើម្បីនិយាយអីមួយដើម្បីនិយាយថាអ្នកខ្លះនិយាយឲ្យតែបាននិយាយប្រឆាំងឲ្យបានប្រឆាំងដែររបៀបអញ្ចឹងណាប្រិមិត្តណាដល់ពេលអញ្ចឹងវាពិបាកពិបាកអញ្ចឹងរឿងខ្លះដឹងមិនដល់មិនហ៊ាននិយាយ ចាបាទ អរគុណអញ្ចឹង អរគុ ឥឡូវ ណច្រើន សម្រាប់កណិកាដោយសារតែវិសាគេមកជាមួយដែរហើយគេស្គាល់គ្នាចិត្តដិតទៀតអញ្ចឹងមិនឲ្យជូនទៅផ្ទះតែបើ ហ្នឹង ដល់គេទៅព្រៃវែងអស់ហើយ បាទបាទ ចា ហ្នឹងហើយហើយយ៉ាងណាណោះក៏សង្ឃឹមថាអូគាត់មិនរត់ទៀតចុះបងប្អូនរបស់យើងហើយអត់ទេឥឡូវដូចបងបងខ្លះដែលគាត់មានកូនតូចៗដូចបងប្អូនឯមុនគាត់ចូលរួមគាត់ថាពេលលើ ABC ហើយពេលដែលមានបញ្ហាជាមួយកូននេះពិសេសកូនស្រីគាត់ថាមិនហ៊ានលើកដៃវាយឬក៏មិនហ៊ានស្ដីបន្ទោសទេមានតែនិយាយផ្អែមពួកខ្លះថាកូននឹងរត់បាទពួកក្មេងសម័យឥឡូវអត់បានទេបងប្អូននិយាយខ្លាំងរត់និយាយខ្លាំងរត់បាទមិនដឹងអាងអីអញ្ចឹងអាហ្នឹងឪពុកម្ដាយឥឡូវក៏តត្រៀមចិត្តដែរហើយយ៉ាងណាឪពុកម្ដាយក៏ដូចគ្នាដែរណោះព្យាយាមស្និទ្ធស្នាលជាមួយកូនបាទធ្វើមិត្តភក្តិធ្វើបងធ្វើប្អូនកូនទៅបាទកុំយកសិទ្ធិអំណាចឪពុកម្ដាយយកទៅប្រក្របលើគាត់ហើយគាត់ស្គាល់មិត្តភក្តិមិត្តភក្តិគាត់សម្ដីផ្អែមសម្ដីសតុនទៀតអូទៅឯងបងប្អូនបើយើងណាអត់មានងាកក្រោយទេអញ្ចឹងអានេះក៏គិតគូរឡើងវិញណាបងប្អូនបើយើងបាទអរគុណច្រើនតើឥឡូវយើងសូម sponsor ดิฉันកនិកាបាទ ចាអរគុណទៅកាន់ Fiber ទៅលើមុខនេះនៅមុខប្របាក់នៅក្នុងការបន្ទប់បង Complex Fiber ហើយភ្លាមញ៉ាំភ្លាមមុនពេលចូលគេង7ម៉ោងក្រោយទៅនេះតបត់ជើងធំមកប្រអប់តម្លៃ25ដុល្លារបើខ្ជិលឆុងទឹកញ៉ាំអាចំហួ បាទ យ ចំហួយបាទ បើអាសាដែរហូបអាម្សៅទៅស្រួលបត់ជើងដូចគ្នានៅបន្តទៀតទៅការប្រេងដងឆាសម្រាប់ឆាជាតិបំពងបង្កើនអ្នកមោតាសៈជ្រុះកដាបងប្អូនប្រិមត្តសពអត់មានតែបង្កើនអ្នកមោតាសៈទេចាអញ្ចឹងសម្រាប់ប្រេងដងឆានេះគឺឆាជាតិបំពងបង្កើនឲ្យជ្រុះមហូបហើយមិនកកខ្លាញ់ក្នុងរាងកាយមិនត្រាំស្វែតព្រោះវាជាប្រភេទខ្លាញ់ឆ្អែតខ្លួនមកកប៉ុកមួយដបនេះតម្លៃលក់ជូនគឺ8ដុល្លារ បាទនឹងមួយទៀតនេះគឺយើងមាននៅស្មៅសមុទ្រអ្នកដែលគាត់ខ្វះនៅជាតិដែកបាទឬក៏ខ្វះនៅពពួកវីតាមីន B1 ដល់ B12 និងអ្នកដែលគាត់មានកូនតូចហើយចង់ឲ្យខួរក្បាលឬក៏ IQ របស់ក្មេងនេះគឺល្អហើយនឹងជួយទៅបង្កើនគ្រាប់ឈាមក្រហមបាទសម្រាប់មនុស្សគ្រប់វ័យញ៉ាំស្មៅសមុទ្រមួយកំប៉ុង22ដុល្លារ មាន100គ្រាប់ហើយយើងក៏មាននៅបាទប្រភេទម្សៅខ្ញីបងប្អូននេះខែធ្លាក់ត្រឹមត្រូវណាខែភ្លៀងអញ្ចឹងអ្នកដែលគាត់ប្រឈមជាមួយនឹងការកើតផ្ដាសាយច្រើនណាបងប្អូនបាទត្រូវត្រូវក្តៅផងត្រូវត្រជាក់ផងផ្ដាសាយបាត់អញ្ចឹងបងប្អូនញ៉ាំខ្ញីទៅបាទព្រោះខ្ញីនេះគឺវាជួយទៅប្រឆាំងជាមួយនឹងអាមេរោគផ្ដាសាយហ្នឹងហើយការពារបញ្ហាក្អកឈឺបំពង់កដើរខ្យល់អត់សូវស្រួលមួយវិញទៀតអ្នកដែលគាត់សម្បូរទៅដោយខ្លាញ់អាក្រក់បាទហើយនឹងប្រព័ន្ធរំលាយអាហារដំណើរការអត់សូវល្អការមករដូវរបស់ស្ត្រីនឹងធ្វើឲ្យឈឺចាប់បាទឬក៏គ្រប់គ្រងនៅកម្រិតកូលេស្តេរ៉ុលអាក្រក់កាត់បន្ថយការកើតនៅបញ្ហាជំងឺបាទដូចជាឈាមបើយើងនឹងគឺលត់អត់សូវស្រួលឬក៏បាទធ្វើឲ្យចរន្តឈាមរបស់យើងវាមានបញ្ហាកកស្ទះហើយអញ្ចឹងអាចញ៉ាំម្សៅខ្ញីបានមួយកំប៉ុង10ដុល្លារហើយយើងក៏មាននៅប្រភេទបាទខ្ញីទឹកបងប្អូនណាអានេះគឺខ្ញីទឹកឃ្មុំក្រូចឆ្មា3មុខបញ្ចូលគ្នាអ្នកដែលគាត់រសាពុលអាហាររាកក្អួតបាទឬក៏អ្នកគាត់មានបញ្ហាខ្លាញ់ច្រើនបងប្អូនញ៉ាំជារៀងរាល់ព្រឹកមុនអាហារអានេះគឺជួយទៅបន្ថយខ្លាញ់អាក្រក់ក្នុងខ្លួនហើយនឹងអ្នកដែលគាត់មានបញ្ហាជំងឺលើសសម្ពាធឈាមបងប្អូនអាចជ្រើសរើសបានមួយកំប៉ុងនេះសំទោសម្ដងនេះតម្លៃនេះគឺ15ដុល្លារទិញ3ដប free ដឹកបាទ ចានឹងបន្តទៀតទៅការម្សៅខ្ជាយរបស់ ABC ឬហៅថាស្បែកយិនសិនស្រុកខ្មែរដែលជួយដោះស្រាយពីបញ្ហាស្ពឹកចុងប្រសាទដៃស្ពឹកចុងប្រសាទជើងនោមញឹកនោមទាស់នោមឲ្យជ្រុលជ្រុលដូចខួរក្បាលរមណេអញ្ចឹងកុំភ្លេចជ្រើសរើសម្សៅខ្ជាយម្សៅខ្ជាយក៏ជួយទៅបើផ្លូវភេទដែរនេះកំប៉ុងម្សៅខ្ជាយប្រិមត្តមួយកំប៉ុងហ្នឹងតម្លៃលក់ជូនគឺ10ដុល្លារនិងភេសជ្ជៈសុខភាពរបស់ ABC នេះកណ្ដាលចង់អស់2ដបហើយប្រិមត្តនេះស្ដាប់គ្រាន់ថាអានេះតើខ្លះសែតិចតែពេលវាឡើងតិចទៅវារៀងឲ្យក្លិនណាចាឲ្យក្លិនរៀងសណ្ដែកជ្រុលឬក៏រៀងធំក្លិនជូរតិចតិចចាអញ្ចឹងប្រិមត្តនេះស្ដាប់ធ្វើម៉េចខ្លះសេវាឲ្យជាប់ណាចាព្រោះអានេះវាធម្មជាតិធម្មជាតិវាមិនខុសគ្នាពីប្រិមត្តបសណ្ដែកមិនដែលទុកបានលើសពី20ថ្ងៃទេទៅប្រិមត្តនេះស្ដាប់អីតែខ្លះសេតែក៏ទុកបានណា ទុកបានហ្នឹង ដល់ពេលយើងយកទៅធ្វើដល់ពេលយើងកម្ដៅវាតិចទៅយកមកញ៉ាំវិញបានដែរប្រិមត្តនេះស្ដាប់អញ្ចឹងសម្រាប់ភេសជ្ជៈសុខភាពរបស់ ABC មានសណ្ដែក5ពណ៌តម្លៃ6000រៀលក្នុងមួយដបមានអឺចាំបញ្ជូរព្រឹក5000រៀលមានល្ពៅ5000រៀលសណ្ដែកខៀវ5000រៀលសណ្ដែកសៀង5000រៀលអីគេទៀតផ្លែផ្លែភ្នៅ5000រៀលត្រាវ5000រៀល បាទបាទហ្នឹងក្រុមមុខទាំងអស់បងប្អូនយកចាប់ពី2យួរឡើងទៅ free ដឹកហើយនៅមួយទៀតហ្នឹងគឺល្ងខ្មៅអានេះគឺជួយទៅបន្ថយជាតិស្ករនៅក្នុងបាយបងប្អូនបើយើងដាក់ដាំបាយដាក់លាយល្ងនឹងជួយទៅការពារបញ្ហារលាកសន្លាក់ឈឺសន្លាក់ពុកឆ្អឹងស្ពុតឆ្អឹងបាទអ្នកដែលគាត់មានបញ្ហាដូចជាស្បែកប្រកួតនឹងស្ងួតបាទហ្នឹងហើយសក់ឆាប់ស្កូវបងប្អូនអានេះវាជួយទៅពន្យាសក់ស្កូវបាទហើយនឹងការពារបញ្ហាជំងឺផ្សេងៗទៀតមកដល់ចំណុះបាទ250 ml តម្លៃ15ដុល្លារហើយក៏មាននៅប្រភេទសាប៊ូដោះខ្លួនប្រេងដូងបាទអ្នកដែលគាត់បាទចង់បានស្បែកស្អាតបាទឬក៏កម្ចាត់បញ្ហាមុនរោលកទួលរមាស់នេះអាចជ្រើសរើសបានបាទផ្សំចេញពីដូង7ទុំកទួលព្រៃល្មៀតបងប្អូនមួយដុំនេះគឺ6500ទិញ15ដុំ free ដឹកហើយប្រមាណសំពៅមាសមន់ស៊ីចំណីធម្មជាតិស្មើនេះពីអត់ស៊ីចំណីគីមីបងប្អូនបើយើងបាទ10គ្រាប់ហ្នឹងតម្លៃ20000បងប្អូនយកចាប់ពី10ទៅអេ10ជាប់ជាមួយបានផ្សេងៗមិនដឹកជូនបានបងប្អូនបើយើងណាហើយនឹងគ្រប់មុខគ្រប់ផលិតផល ដឹកអី free ផ្សេងទេ រស់ស៊ីយូរទៅកាន់តែយូរទៅ បាទហ្នឹងហើយអញ្ចឹងអង្គពូមីងត្រូវការតាក់ទងមកបានណាកណិកានិយាយឡើងអស់សំឡេងលីងនេះបាទ មែនតា អស់និយាយឡើងចង់ឡើងទៅ គួ មុខ រណាបានតែមួយមួយគួរតែថែម2 3ទៀតបានត្រូវចាលេខកណិកានារីអង្គ017 37 2000 បាទលេខចម្រើន011 33 34 35បាទ ចាអរគុណច្រើនបងប្អូនប្រិយមិត្តស្ដាប់ចាធ្វើពិធីអីធ្វើទៅឥឡូវឃើញឆេះហ៎ ឆេះបាទអូ អូគេខំធ្វើពិធីហ៎ចា ឆេះឆេះទូ ជួយវាបូជាយ៉ាញ់មនុស្សហ៎ដើម្បីអឺនេះហ៎ដើម្បីគេហៅអីគេលាងបាប បាទ អញ្ចឹងវាគេវាថាចង់ស្រឡាញ់អាណាយកអាហ្នឹងទៅស្រុកថៃហ្នឹងយកស្រឡាញ់អាណាយកអាហ្នឹងអញ្ចឹងយកអាណាយអូនដាក់ ហ្នឹងហើយ អាហ្នឹងឲ្យដឹងណាបងប្អូនប្រិយមិត្តនេះស្ដាប់អញ្ចឹងនេះគឺយ៉ាងហោចណាស់មានមនុស្ស8នាក់ស្លាប់និង25នាក់ផ្សេងទៀតរងរបួសនៅក្នុងការបុកគ្នារវាងរថភ្លើងដែលបង្កឲ្យមានអគ្គិភ័យឆាបឆេះឡានក្រុងនៅប្រទេសថៃហ្នឹងទៅបុកជាមួយរថភ្លើងបងប្អូនប្រិយមិត្តនេះស្ដាប់ចាដែលក្នុងចំណោមហ្នឹងគឺមាន4ហ្នឹងហើយប្រិយមិត្តនេះស្ដាប់ចានេះគឺនៅបាងកកប្រិយមិត្តនេះស្ដាប់ចានៅនៅកន្លែងផ្លូវស្អីគេនេះឈ្មោះស្អីវាមិញនេះចាអានមិនយល់ទេចា នេះអូនេះបុកមក វា ទៅ កកាត់ ហ្មង តវាកកាត់តែវាមិនឆេះ នេះឡាននេះនេះនេះផាំងហ្មងនេះបងប្អូនបើយើងនេះឆេះពេញនឹងបងប្អូនអើយបាទនេះស្លាប់មិញមែនអាកា អូតែ8នាក់ បាទស្លាប់8នាក់បាទ របួស10លេរបួសឡើង25នាក់នេះ បាទបាទច្រើនបងប្អូនបើយើងបាទនេះនេះនេះ ហើយបងឲ្យផ្លាស់ថ្ងៃហ្នឹងគេធ្វើពិធីនៅប្រាសាទខ្នាយ បាទ ហើយធ្វើទៅអូន ហ្នឹង ចា ហើយឃើញទេកម្ពុជាបានផលពិតពិតណា អឺ បាទហ្នឹងហើយ អញ្ចឹងអឺអត់ហ៊ានសោតយំអីទេប៉ិនគ្រាន់ថាធ្វើមិនទេវើយកម្មគឺវាកម្មនេះនៅតែជាកម្មអត់អាចយកអីទៅបដូរគ្នាបានទេ បាទបាទ ព្រោះវាគ្រាន់តែអាណិតជីវិតមនុស្សដែរអត់ដឹងអីខ្លះដែរអញ្ចឹងណាតែដឹងទេធ្វើម៉េចនេះវាលយចេញមកឲ្យវាអត់មើលផ្លូវរថភ្លើងអីរថភ្លើងឯណាគ្នាទៅហ្វ្រាំងតន់ណោះអញ្ចឹងបានគេប្រាប់ថាច្បាប់ចរាចរណ៍គេមានបែងចែកច្បាស់ណាស់រឿងផ្លូវរថភ្លើងហ្នឹងបើលឺសំឡេងរថភ្លើងមកដល់ឈប់ពីមុខរបាំងយ៉ាងតិច2ម៉ែត្រ បាទបាទ បើសិនជាអត់មានរបាំងទេឬសំឡេងចិត្តមកដល់នៃផ្លូវរថភ្លើងគឺកម្រិតយ៉ាងតិច5ម៉ែត្របើសិនជាចង់ឈប់ឬក៏ចតនៅកន្លែងដែលអត់មានរនាំងខានចែកអីទេប៉ុន្តែអត់មានសំឡេងរថភ្លើងមកដល់តែមានតែថ្នល់រថភ្លើងអាហ្នឹងកម្រិតយ៉ាងតិច20ម៉ែត្រអាឡូជម្រាបសួរ គេភ័យបាទ ឥឡូវវាសួរ បងករណីគេភ័យនៅខាងណាវិញបង នៅមុខពលានចាស់បង អូនៅមុខ នៅ ចាស់បាទ ស្តុបគេហៅស្តុបអីនេះយើងមកពីចុះពីស្ពានចំចៅមកស្តុបទី1ស្តុបទី2បាត់ឆ្វេងនេះឡានទឹកចូលហ្នឹងមិញ អឺទោះសេខ្សែភ្លើងឬក៏មិនបងនេះ ទូចរន្តគេស្នីមែនបងនេះឃើញឆេះខ្សែភ្លើង ខ្ញុំអត់ដឹងច្បាស់ទេខ្ញុំអត់ដឹងច្បាស់ទេបើឃើញឡានទឹកចូលទៅហើយ បាទបាទហ្នឹងហើយ អរគុណបងសម្រាប់ការរាយការណ៍ណាបងណានៅផ្លូវមកពលានឡានទឹកទៅដល់ហើយអញ្ចឹងអរគុណដែលឡានទឹកគេធ្វើការលឿនដែរចាគេចេញទៅដល់ហើយ នេះករណីនេះគឺករណីបាត់ផ្ទុះដូចជាឆេះបកគលភ្លើងបងប្អូនបើយើងណាបាទនៅទីតាំងនៅមុខពលាននឹងតតែម្ដងហើយមានតាតភ្លើងហើយមានពងរត់គីភ័យធ្វើការបាញ់ប្រលត់ដែរប៉ុន្តែអត់រលត់ទេអញ្ចឹងមានតែឡានទឹកនឹងឯងបងប្អូនបើយើងណាឬក៏ប្រិមត្តបានដឹងព័ត៌មានបាត់បន្ថែមជួយប្រាប់មកវិញផងលេខទាំង3ខ្សែ010 012 06 23 10កด10កดបាទ ចានៅលេខទូរស័ព្ទរបស់កណិកានារីអង្គហ៎ តន់លក់ណា អូលក់ លេខទាំង3ខ្សែ ចា អូយថ្ងៃនេះធ្វើការជាមួយគ្នាគឺចូលគ្នាបានល្អណាស់បាទកញ្ញាកណិកា ចា បាទហ្នឹង មួយ ហើយអរគុណ ទៅញ៉ាំលក់អីវ៉ាន់មួយ ហ្នឹងហើយ និយាយព័ត៌មាន តែយកមុនហ្នឹងនិយាយៗភ្លេចកាសលេខ តោះទៅ តែឥឡូវលក់ដូរកណិកាសុំសម្រាប់អី យើងមាននៅ បាទ Fiber តូលេមកឌីនីមកប្របាក់នៅក្នុងការបន្ទោបងញ៉ាំ បាទ Fiber ចា ចា ហោមស្អុយញ៉ាំ Fiber និយាយមកធំខិនមាត់ញ៉ាំ Fiber លើគ្នាមកស្អុយញ៉ាំ Fiber បែកញើសមកស្អុយញ៉ាំ Fiber តម្លៃប៉ុន្មានដែរចា 25 ហ្វ្រីដឹកជញ្ជូនចាប់ពីប៉ុន្មានប្រអប់ដែរចា ពីប្រអប់ ចាទិញពីណាគេដែរចា ចម្រើន ចាប់បើនេះ បាទ សិតតែមានសក់រួមសក់ មានទុករត់ចោលគ្នាហ្នឹងហើយមានទុកឯនៅអី ចា ទៀតបាទ ហើយបន្តមកទៀតយើងមាននៅម្សៅបន្លែលងលោម បាទ សម្រាប់អ្នកណាដែរចា បាទគ្រប់វ័យ មនុស្សចាស់ហូបបានមនុស្សក្មេងហូបបានទេ បានបាទ អ្នកខ្ជិលហូបបន្លែញ៉ាំបានទេ បាន អ្នកមិនសូវបានញ៉ាំបន្លែ5000ញ៉ាំបានទេ បាន ផ្សំចេញពីអ្វីខ្លះទៅ ច្រើនមុខណាស់ អីគេខ្លះទៅ បាទស្អីខ្លះមើលសិន មានស្បែកដែកពោតបារាំងទៅសក់សកុមឆាក្របធនជាតិអាល់ម៉ុនក៏ដូចជាពោតបារាំងមែនទេ បាទមែន អូក្លិនវាឈ្ងុយទេ ឈ្ងុយ ខ្ទិះទេ ទី តម្លៃប្រហែលដែរ 23 បើយើងប្រឹងលក់បែបហ្នឹងទៅហើយគួរតែទិញដែរទេ ទិញ លេខទូរស័ព្ទរបស់កាឌីកានារីអង្គ យេមកទៅដូចតាចាឲ្យពោជ័យយកសកងសួរអញ្ចឹងបាទ លេខកាឌីកា បាទ អនាគតពេលខ្ញុំចាស់ទៅ ហ្នឹងពេលចាស់ ពេលចាស់ទៅខ្ញុំកាន់ពលាម្ដង អូអញ្ចឹង ចា បាទ ខ្ញុំមើលហុងស៊ុយហុងអីអញ្ចឹងណាខ្ញុំខ្លាយជាគ្រូហុងស៊ុយវិញអា បាទ ពេលហ្នឹងទីផ្សារខ្ញុំហើយ ហ្នឹងហើយ ចា ខ្ញុំសុំថាមករស់មករស់បងប្អូនណាសុំតាម ចម្រើនឯងជួយដឹកខ្ញុំទៅខ្ញុំដើរដេញពលាដើរឡើងអីហ្នឹង បាទហ្នឹងហើយចាក៏បានដែរបាទយើងសហការគ្នារកស៊ីនៅបាទអនាគតបបររុងរឿងបងប្អូនណាបាទ នៅវ័យប៉ុណ្ណឹងធ្វើការវិទ្យុ បាទ វ័យចាស់ទៅទៀតធ្វើគ្រូហុងស៊ុយ ហ្នឹងហើយហងស៊ុយដល់ម៉េចបាទបងប្អូនយើងចឹងជួយគ្រប់គ្រងทั้ងគ្រប់វិស័យទាំងអស់ដែលមានមកពួកខ្ញុំបាទ ទៅពេលបងផ្លូវខាង បាទ ដោះអំពើ អូហើយបងផ្លែដូចមែនតើបាទដូចទេបាទហ្នឹងហើយមានថងយាមួយមកតែក៏ធំតិចកម្មកម្មលយហ្មង ពេលចេះឆ្ងល់ទៅថៃមកមកជួបគ្រូកតិកាជាប់អំពើរហូតចឹង បាទ ទៅសហការគ្នាមួយបង ហ្នឹងហើយបាទងាកងាកជាប់ងាកងាកជាប់បាទបាទបងប្អូនយើងហ្នឹងបាទអញ្ចឹងជួយគ្រប់គ្រងផង ជីជីដើមមើលរហូតឲ្យតែគេកបាយកបាយស្មាន បាទហ្នឹងហើយ អូយមុខអូននៅអត់វិស័យខ្លាំងណាស់មើលគ្រូតិចហ៎បងតិចគ្រូគេ បាទនិយាយទៅគឺសហការគ្នាបានល្អណាស់បងប្អូនតែឥឡូវប្រិមត្តជួយសហការពួកខ្ញុំសិនកុំតន់អនាគតនេះគាត់និយាយគម្រោងការអនាគត ចាស់ទេតែឥឡូវ ឥឡូវរឿងថ្មីអារឿងបច្ចុប្បន្ននេះបាទជួយសហការផងទិញផលិតផលមកខ្ញុំប្រកាសលេខត្រូវតែមកទិញហ្មងណា ចា បាទ ព្រោះឥឡូវមើលវាសនាខ្លួនឯងមិនឃើញទៅរកមើលវាសនាណាគេ បាទមើលអត់តន់ចេញទេបងប្អូនណា ចាអញ្ចឹងឥឡូវសង្ឃឹមថាតិចទៀត10នាទីទៀតយើងមានម៉ួយតែទិញ Sesame X 2កំប៉ុង បាទ ហើយ ABC Oil អ្នក2កំប៉ុងចាម្សៅខ្ញីម្សៅខ្ជាយម្សៅល្មៀតម្សៅរំដេងអឺ ទៀតដៅណាស់ណីហ្មងបាទ ចាអាហ្នឹងមួយកំប៉ុងមួយមួយកំប៉ុងមួយទៀត បាទបាទ មកមុខមកកំប៉ុងមកមុខមកកំប៉ុងទៀតហើយអឺអង្គសម្រូបម្នាក់មួយថង់ម្នាក់មួយថង់ទៀត បាទ ចាតាមលេខកណិកានារីអង្គ017 37 2000 បាទលេខចម្រើនបាទ ស្វាយ៉ាប់ភៀងចាហើយនឹងមួយទៀតគឺប្រិមត្តនឹងទៅចុះឈ្មោះ ទាំង នឹង មកទៀតអស់ ចាអញ្ចឹងស្រួលមកវិញចា ហ្នឹងហើយស្រូបពីក្បាលមីក្រូកានិកាអើយបាទ ច្រើនណាស់ចានៅពោធិ៍ចតុងកែងសុបសេនជូរី បាទ 2004និងនៅកោះក្របីបាទពីម៉ោង6ព្រឹករហូតដល់ម៉ោង9យប់ បាទតេតតមកកាន់លេខចម្រើនបងប្អូនបាទភ្ជាប់ Telegram នោះណាខ្ជិលសួរនាំច្រើនបងប្អូនណាតេតតវឹតវឹតមក011 33 34 35សុំពេលសម្រាប់បន្តិចសិន សួស្តីខ្ញុំដុកទ័រតុងតើអ្នកទាំងអស់គ្នាដឹងថាពូកែពិសិដ្ឋមានប្រភពមកពីណាអត់ពូកែពិសិដ្ឋមិនមែនជាភេសជ្ជៈដែលផលិតដោយក្រុមហ៊ុនភេសជ្ជៈធម្មតាទេប៉ុន្តែវាផលិតជាង45ឆ្នាំហើយដោយក្រុមហ៊ុនផលិតឱសថដ៏ធំមួយនៅប្រទេសជប៉ុនឈ្មោះអូសាកាមានន័យថាការផលិតមិនមែនគេគិតតែរឿងឆ្ងាញ់មួយមុខទេប៉ុន្តែគេគិតទៅដល់សុខភាពរបស់អ្នកផឹកផងដែរហើយដោយសារតែក្រុមហ៊ុននឹងជាក្រុមហ៊ុនផលិតឱសថហ្នឹងហើយការផលិតដបនីមួយៗណាគឺតឹងរឹងមែនទែនហើយគេថែមទាំងមានស្តង់ដារនៃការគ្រប់គ្រងការផលិតដែលទទួលស្គាល់ពីសកលលោកផងដែរ តែបើយើងនិយាយអំពីការបង្កើតរោងចក្រនៅប្រទេសផ្សេងៗវិញណាគឺគេធ្វើក្នុងស្តង់ដារតែមួយអញ្ចឹងបើអ្នកទាំងអស់គ្នាយកពូកែសិទ្ធពីប្រទេសណាក៏ដោយដូចមួយនេះអញ្ចឹងពីប្រទេសឥណ្ឌូនេស៊ីអ្នកទាំងអស់គ្នាអាចទុកចិត្តបានវាមានគុណភាពខ្ពស់ក្នុងការផ្ដល់អ៊ីយ៉ុងឲ្យយើងហើយថែមទាំងបំពេញជាតិទឹកតាមលក្ខខណ្ឌវិទ្យាសាស្ត្រផងដែរ។